ជម្រាបសួរសួស្តីអ្នកនរគ្នាត្រឡប់មកជួបជាមួយខ្ញុំនៅវីដេអូថ្មីមួយទៀតហើយអញ្ចឹងថ្ងៃនេះពួកយើងនឹងមកចែករំលែករឿងចំនួន4យ៉ាងទៅឲ្យអ្នកទាំងអស់គ្នាបានធ្វើមុនពេលដែលយើងចូលគេងដើម្បីឲ្យយើងមានអារម្មណ៍ថា អញ្ចឹងរឿងទី1ហ្នឹងគឺយើងអាចយកកូនសភៅតូចមួយដើម្បីមកកាត់នៅអ្វីដែលយើងបានធ្វើហើយក្នុងថ្ងៃហ្នឹងហើយវាជួយយើងច្រើនមែនតើពិសេសគឺវាជួយលើកទឹកចិត្តយើងនឹងតែម្ដងលើពីនេះទៅទៀតវាក៏ជួយឲ្យយើងនឹងងាយស្រួលក្នុងការរៀបចំខ្លួនឯងសម្រាប់ថ្ងៃបន្ទាប់ទៀតដែរហើយពេលខ្លះវាក៏ប្រាប់យើងដែរថាអូរឿងណាដែលសំខាន់ដែលយើងបានធ្វើអីចឹងទៅអញ្ចឹងយើងអាចយកអារឿងហ្នឹងទៅធ្វើសម្រាប់ថ្
ແລະຍັງອາດໃຊ້ວີຈະ4ບານຕິດມີໄດ້ຖ້າເລື່ອງນາໄດ້ເຈິງບັນຍັບເລື່ອງນາໄດ້ເຈິງອັດບັນຍັບຫາຍເລື່ອງນາໄດ້ວີສໍາຄັນຫາຍເລື່ອງນາໄດ້ອັດສໍາຄັນຕິດ អញ្ចឹងកណ្ណាយើងលេខចឹងហើយយើងសរសេរនៅការងារដែលយើងត្រូវធ្វើថ្ងៃស្អែកនឹងចូលមកដើម្បីឲ្យយើងកាន់តែងាយស្រួលទៀតសម្រាប់ថ្ងៃបន្ទាប់របស់យើងហើយពេលដែលយើងបើកអាលីនឹងមកយើងដឹងថាយើងធ្វើអីមកដូចដែលយើងបានដឹងអញ្ចឹងថា Big Goal វាអាចទទួលបានជោគជ័យឬត្រាណាតែយើងអាចបំបែកសកម្មភាពតូចៗវាជាមុនសិនអញ្ចឹងអាលីទាំងអស់ហ្នឹងហើយអាកម្រងផែនដែលយើងប្រៀបធៀបសម្រាប់ខ្លួនឯងថ្ងៃបន្ទាប់ហ្នឹងវាក៏ជាចំណាយតូចមួយនៃសកម្មភាពទាំងអស់ហ្នឹងដែរពេលដែលយើងមានអាទាំងអស់ហ្នឹងហើយនឹងថ្ងៃបន្ទាប់យើងនឹងលេខ Share ទៀតហើយ ចឹងចូលដល់ចំណុចទី3នោះគឺតកតងជាមួយនឹងការអានសភៅអញ្ចឹងពួកខ្ញុំចង់លើកពីការអានសភៅនឹងមកឡើងដោយសារតែពួកខ្ញុំជឿថាធម្មតានៅពេលដែលយើងអានសភៅគឺធ្វើឲ្យយើងទទួលបានចំណេះដឹងជាច្រើនហើយជាពិសេសហ្នឹងបើយើងអានមុនចូលគេងយើងទៅធ្វើឲ្យយើងគេងស្ងប់ល្អហើយជាពិសេសយើងបានចេះដឹងអីថ្មីថ្មីមុនពេលដែលយើងចូលគេងធ្វើឲ្យយើងមានអារម្មណ៍ថាអូចឹងថ្ងៃហ្នឹងក៏បានធ្វើអីមួយដែរនិយាយទៅថ្ងៃហ្នឹង បានជួយខ្លួនឯងឲ្យអភិវឌ្ឍខ្លួនឯងអានសភៅអីចឹងទៅហើយអីដែលជាពិសេសហ្នឹងគឺខ្ញុំសូមរេកមែនអ្នកទាំងអស់គ្នាឲ្យអានរបៀបជាសភៅរបៀបមានទំព័របើកបានអញ្ចឹងណា reason ហ្នឹងគឺដោយសារតែអញ្ចឹងបើសិនជាយើងអានតាមទូរស័ព្ទឬកុំព្យូទ័រមានហើយយើងប្រើកាប់ដែលបើយើងហ្នឹងសម្លឹងទៅកាន់កញ្ចក់ ទូរស័ព្ទឬក៏កញ្ចក់កុំព្យូទ័រហ្នឹងមានពន្លឺកាំរស្មីជះមកអញ្ចឹងទៅក៏ប៉ុន្តែបើយើងអានសៀវភៅចេះគឺវាស្រួលម្យ៉ាងដែរមានន័យថាអត់សូវមានពន្លឺចាំងមកអញ្ចឹងណាអញ្ចឹងធ្វើឲ្យពេលយើងគេងទៅវាស្ងប់ល្អដូចគ្នា ហើយចូលដល់ចំណុចទី4នោះគឺតកតងជាមួយនឹងការតាំងសមាធិដែលភាសាអង់គ្លេសគេហៅថា meditation ហ្នឹងណាអញ្ចឹងតាំងសមាធិហ្នឹងមកយើងតោះខ្ញុំធ្វើឲ្យមើលឥឡូវ ដែលយើងតាំងសមាធិនឹងគឺថាយើងនៅកន្លែងមួយដែលស្ងាត់ហើយយើងគិតរឿងអីដែលល្អល្អបើអ្នកទាំងអស់គ្នាចូលចិត្តរបៀបភ្លេងព្យ៉ាណូអីអាចដាក់ភ្លេងព្យ៉ាណូមកបានហើយអីដែលពិសេសហ្នឹងគឺពេលហ្នឹងគឺយើងត្រូវគិតតកតងជាមួយនឹងរឿងរ៉ាវវិជ្ជមានជាច្រើននៅក្នុងជីវិតរបស់យើងហើយយើងត្រូវធ្វើចិត្តរបស់យើងនឹងឲ្យស្ងប់តាមនឹងអញ្ចឹងណាហើយគឺយើងត្រូវដាក់អារម្មណ៍ទៅក្នុងការតាំងសមាធិរបស់យើងនឹងហើយយើងក
ងទៀតហ្នឹងគឺយើងអាចសម័យផ្ទាំងពណ៌សមួយអញ្ចឹងទៅគឺយើងសមាធិឃើញតែផ្ទាំងពណ៌សមួយហ្នឹងអញ្ចឹងទៅវាក៏ធ្វើឲ្យអារម្មណ៍យើងស្ងប់ដូចគ្នាដែរអញ្ចឹងអីដែលខ្ញុំធ្វើវាមានប៉ុណ្ណឹងហើយពួកខ្ញុំសង្ឃឹមថាអីដែលពួកខ្ញុំចែករំលែកទៅអ្នកទាំងអស់គ្នាគឺអ្នកទាំងអស់គ្នាអាចនឹងទទួលបានតិចតួចឬក៏ធ្លាប់ធ្វើតិចតួចដែរអញ្ចឹងណាអញ្ចឹងបើសិនជាធ្លាប់ធ្វើកុំភ្លេចខមមិនប្រាប់ពួកខ្ញុំនៅខាងក្រោមនេះផងនេះគឺជាអីដែលពួកខ្ញុំធ្លាប់ធ្វើ4ចំណុចទាំងអស់ហ្នឹងឯងដែលធ្វើឲ្យពួកខ្ញុំគេងលក់ស្រួលហើយ productive ទៀតមុនពេលដែលគេងនឹងអញ្ចឹងពួកខ្ញុំសង្ឃឹមថាអាចចែកម្លែកជូនអ្នកទាំងអស់គ្នាបានហើយបើអ្នកទាំងអស់គ្នាធ្លាប់ធ្វើរឿងណាមួយនៅក្នុងចំណោមរឿងទាំង4ហ្នឹងកុំភ្លេចខមមិនប្រាប់ពួកខ្ញុំនៅខាងក្រោមនេះផងហើយបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តពួកខ្ញុំធ្វើវីដេអូមួយគ្នាអញ្ចឹងកុំភ្លេចខមមិនប្រាប់ដូចគ្នាគួរធ្វើវីដេអូប្រភេទបែបណាអញ្ចឹងណាអញ្ចឹងយើងចាំជួបគ្នានៅវីដេអូក្រោយទៀតអរគុណច្រើនហើយជម្រាបលា